ខ្ញុំបើក Facebook មួយរយៈនេះឃើញតែរឿងបញ្ហាសង្គមជាពិសេសអារឿងអឺនិយាយចឹងមានបានមើលតែអារឿងក្មេងទំនើបម្នាក់បើកឡានប៉ះលុបឆ្កាច3ហើយប្រើសម្ដីឯងក្អាងដល់ទៅតានេះមកតែមើលនេះឃើញពុកគេអស់ឡានឃើញជាពិសេសពុកហ្នឹងមិនសិនមិនឃើញពុកចេញមកតាឃើញអាឥឡូវជាឱកាសនេះមកនិយាយមិនសិននាមជាពុកណាខ្ញុំសូមនិយាយថាបើសិនណាណែនមិនបាញ់ចង់ពាក់វ៉ែនតាជីភ្នែកប៉ុន្តែខ្ញុំនិយាយថាបើសិនណាខ្ញុំជាឪពុកខ្ញុំអត់គិតធ្វើរីកອດទេចង់និយាយថាឪពុកណាក៏ស្រឡាញ់កូនដែរប៉ុន្តែការស្រឡាញ់កូនត្រូវមានការពិចារណាផងគ្នាតើទៅមើលតែកូនធ្វើឬខុសត្រូវបើយើងជាអន្តរាគមជាឪពុកទៅជាឪពុកអន្តរាគមចុះអន្តរាគមឲ្យគេអនុវត្តតាមច្បាប់កុំឲ្យគេបំពានលើកូនយើងតើរឿងហេតុយ៉ាងម៉េចយើងគេរងហេតុតែយើងជាឪពុកធ្វើនឹងវាត្រូវតើទេជំការមកគាត់ស្រឡាញ់កូនគាត់ខ្លាំងពេកអញ្ចឹងណាការដែលស្រឡាញ់កូនហើយវាណាស្រឡាញ់កូនខ្ញុំក៏មានជាឪពុកឲ្យបងគេមើលយើងជាឪពុកស្រឡាញ់កូនប៉ុន្តែការស្រឡាញ់កូនការដែលយើងធ្វើអ្វីហួសហេតុវាធ្វើឲ្យកូនកាន់តែខុសអញ្ចឹងយើងមើលកាន់តែចាស់ស្ដែងថារូបភាពហ្នឹងហើយរូបភាពវាកើតបានឃើញយើងឃើញសំដែរគាត់ជាឪពុកគាត់ជាដុកទ័រទេណាក្នុងហ្នឹងណាបាទថាគាត់ជាបាលុយគេជាបាគេដែលថាតែមិនយកលុយអាចជាបញ្ហារបស់គាត់ទេចង់ដេញណាឯងយកមិនយកជារឿងខ្លួនឯងទេបន្តនិយាយថាទោះគឺទោះអត់មានការយើងយកមកសងទៅបានទេសូមនិយាយកាត់បងឯងទៅអារឿងជាបាលខ្ញុំមិនជឿថាជួយគេដោយសុចរិតជួយគេដោយតេតតេតបើជួយគេឲ្យរួមបានរាប់ម៉ឺនអ្នកមែនទេបងក៏មិនដាច់ខ្ញុំមិនគាត់ត្រូវតែមានផលប្រយោជន៍ក្នុងបានទេយល់យល់បងប៉ុន្តែគាត់ជឿជាងកម្មរបស់ខ្ញុំហើយនិយាយតែបញ្ហាផ្សេងខ្ញុំនិយាយថានឹងជាបញ្ហារបស់គាត់យើងលំអាញ់មិនត្រូវខ្លាំងនឹងបញ្ហាសុខរបស់គាត់បានទេប៉ុន្តែខ្ញុំយល់ពីទឹកចិត្តរបស់គាត់ប៉ុន្តែត្រង់ថាគាត់ជាប៉ែតតែអ្វីដែលគាត់និយាយចេញមកនេះខ្ញុំបើសិនខ្ញុំជាអ្នកជំងឺខ្ញុំអត់ទៅព្យាបាលកន្លែងគាត់នេះមូលហេតុអីគាត់ប្រាឡងសម្រាប់ខ្លួនណាប្រាឡងធ្វើអតិធិដែលមានដំណោះស្រាយកម្មធ្វើឲ្យកាន់តែ vivo កាន់តែច្បាស់ដល់សំខាន់ដូចនេះសំណែគាត់មានដើមសម្ដែងសំអីនេះណាជាឪពុកគាត់ដែរមានដែរហើយដើមសម្ដែងមកគាត់ជាគាត់ជាកូនគាត់អាត្រង់នេះជាកំហុសយើងគិតណាហើយអ្វីសំខាន់គាត់ជាប៉ែតគាត់ត្រូវជួយសង្គ្រោះជីវិតមនុស្សគាត់មិនមែនធ្វើដើម្បីអ្វីថាយកតែចិត្តឯងហ៊ានប្រើពាក្យសម្លាប់សម្លាប់ខ្លួនឯងដើម្បីសម្លាប់ច្បាស់ហ្នឹងហើយច្បាស់គឺច្បាស់បាទហើយមកចង់និយាយថាឪពុកម្ដាយមួយចំនួនណាកាលណាយើងថាស្មារតីយើងដេកលក់បាត់ភ្នែកដល់ដឹងគ្នាបាត់ភ្នែកដេកលក់អត់បានចាប់អារម្មណ៍ពីកូនណាអាចកូននឹងខ្លាចជាក្រុមជនខ្លាចជាគិតកកដែរដឹងតែមូលហេតុអីហើយយើងមើលឃ្លីបផងសម្ដីក្មេងនឹងវាអសមរម្យមែនមិនកាន់ជាងណាទេទាំងមើលលោកកាយ3មិនយកដឹងពាក់ព័ន្ធដល់ដើមហេតុតែក្មេងសម្ដីអសមរម្យទេអញ្ចឹងអ្វីគេយកទៅអនុវត្តតាមច្បាប់យើងគួរតែឲ្យគេអនុវត្តតាមច្បាប់ប៉ុន្តែអ្វីយើងជួយកូនយើងគឺយើងជួយឲ្យច្បាប់នឹងសុក្រិតជាមួយកូនយើងតើកូននឹងខុសកម្រិតណាច្បាប់ដោះស្រាយរបៀបម៉េចកុំឲ្យគេធ្វើអ្វីលុបជាមួយកូននេះដែរកំហឹងណាអញ្ចឹងក្នុងនាមខ្ញុំជាមនុស្សម្នាក់ជាឪពុកម្នាក់ណាសូមប្រាប់ញាតិលោកថាលោកគួរធ្វើសារថ្មីពិចារណាសារថ្មីតើទង្វើធ្វើលោកធ្វើនោះសមអត់សមជាឪពុកអត់ណាតាមយោបល់ខ្ញុំបងបើតាមយោបល់ខ្ញុំសមជាឪពុកអត់ជាឪពុកវិញបាទខ្ញុំគិតថាបើកូនខ្ញុំបានបញ្ចេញសកម្មភាពចលើមកោងការអញ្ចឹងទៅហើយមានពេលខ្លះខ្ញុំត្រូវតែគ្រប់គ្រងលើចិត្តច្បាប់ឲ្យច្បាប់ឃុំឃាំងគាត់ដាក់ទោសគាត់មួយរយៈសិនទៅអាចនឹងចេញមកវិញអាចនឹងគាត់កែខ្លួនកែចរិតគាត់មើលដូចជាអតីតអុកញ៉ាម្នាក់នេះយើងអាចនិយាយបានថាជាអុកញ៉ាឌុងឆៃអូខេឌុងឆៃណាគាត់ប៉ុន្តែគាត់ពីមុនគាត់យ៉ាងម៉េចគាត់ជាមេស្ទាវដែរប៉ុន្តែដល់ពេលគាត់ឆ្លងកាត់ការអប់រំពីច្បាប់រហូតដល់គាត់ចេញឥឡូវគាត់បានជួយសង្គមជាច្រើនហើយសង្គមបានគ្រប់គ្រងគាត់គ្រប់ឆ្លងគាត់ណានេះគឺជាគំរូមួយបន្តខ្ញុំជាឪពុកដូចជាលោកពូម្ដាយមួយហ្នឹងហ្នឹងហើយខ្ញុំនឹងអនុញ្ញាតឲ្យច្បាប់វិនិច្ឆ័យទៅតាមទោសគាត់ទៅបើគាត់ទោសស្រាលគឺច្បាប់កាត់ទោសស្រាលតែបើទោសគាត់របៀបធ្ងន់គឺតាមហ្នឹងទៅខ្ញុំអត់មានអាចទៅអាខ្លួនជាឪពុកម្ដាយឲ្យទៅគម្រាមសម្រាប់ខ្លួនដើម្បីជាការបដោគាត់ធ្វើឲ្យច្បាប់របស់គាត់គាត់និយាយញ៉ៃទេគេកំពុងតែរឹងតាំងច្បាប់តែគាត់ធ្វើជាគង់និយាយញ៉ៃចឹងខ្ញុំប្រាំផ្ញើថាគួរលោកពិចារណាសត្វថ្មីឲ្យវិញលោកស្រឡាញ់កូនយុគយល់ផ្នែកស្រឡាញ់តែស្រឡាញ់កូនគឺថាឲ្យមានការពិចារណាហងថាកូនយើងធ្វើរបៀបម៉េចរបៀបម៉េចហើយបើសិនណាកន្លែងនោះវាមិនមែនជាកន្លែងអត់តោះខុសទេអាចចូលទៅកែខ្លួនលោកបងថាអញ្ចឹងណាមនុស្សអាចចូលទៅអាចកែខ្លួនអញ្ចឹង
ទុកឲ្យពេលវេលាសម្រាប់ទុកឲ្យច្បាស់ដល់សម្រាប់ទៅហើយសូមលោកគិតអ្វីឲ្យច្បាស់លាស់លោកមិនធ្វើទង្វើហើយអ្វីដែលលោកថតបង្ហោះក្នុង Facebook នោះស្ដាយបញ្ជាក់ថាលោកជាមនុស្សល្បីមិនលឹមខ្លួនឯងទេព្រោះលោកជាគ្រូពេទ្យលោកអត់មានទៅវិជ្ជាកម្មកាយវិទ្យានោះទេពេទ្យជួយសង្គ្រោះជីវិតមនុស្សមិនមែនលោកឯងជាអ្នកចង់តាំងខ្លួនជួយសង្គ្រោះជីវិតមនុស្សអ្នកឯងប្រាប់ពីថាចង់សម្លាប់ខ្លួនវាអត់សមវាគាត់ទេសួរបងមួយម៉ាត់ទុកក្រោយសួរថាបងគ្រប់ត្រទេគ្រប់ត្រទង្វើបែបគ្រប់ត្រទង្វើទឹកចិត្តឪពុកដែលស្រឡាញ់កូនតែអត់កាប់មុខខ្លាំងពេកទេអត់គ្រប់ត្រទង្វើកាប់មុខអញ្ចឹងសូមឲ្យគាត់នឹងពិចារណាសាមីផងបាទយើងមានតែនិយាយអូមានតែជូនថាផ្លិចនិយាយយើងទុកជាតិផ្ទះបើសិនថាកូនក្មេងអាគីភ័យហេតុចៃដន្យយើងអាចជួយបានមិនថាក្នុងផ្ទះនេះទេបញ្ហាចិត្តខាងអាចជួយបានអូខេអូបងមិនគួរតែមានតែទុកផ្ទះម្នាក់ម្នាក់មួយដែរខ្ញុំយកមើលនេះបងយកដូរនៅសាថៃបើខកកំណត់ខ្លួនឯងណាបាទចឹងគួរតែមានឲ្យល្អដែរជួយច្រើនណាបាទគឺតែតាមប្រសាងគឺតែមានតែជួយបានបាច់ច្រើនជួយបានច្រើនណាបាទបាទអញ្ចឹងអរគុណមកបាទបាទបាទ